តែមករួចមកក្រោយមួយសិនលេខលេខសកលជាថ្មីហមអត់មានអ្នកណាគ្រប់គ្រងទេបាទឥឡូវនេះជាប់ជាមួយមនីមនីទៅខ្លួនឯងមកក្រោយមួយសិនដាវីតឲ្យសកលសុទ្ធពីខាងមួយបាទហើយមួយទៀតអត់ចូលទេបាទវិសាឆ្កែមកលើបើមិនតន់ចេញអាចលេងបានបាទបាទពីរហើយបាទ2-0ហើយឬក៏2ទល់គ្នាអ្នកឈ្នះគ្នាគឺបាន600ដុល្លារសហរដ្ឋអាមេរិកបាទពីថៃទៅវាហើយកុំភ្លេចពុកម៉ែបងប្អូនវិទ្យាបរដ្ឋនៅខេត្តព្រះសីហនុនៅជុំនេះបាទចប់ការប្រកួតទៅបាទគឺថៃទៅវាមានការប្រគំតន្ត្រីខ្នាតធំដែលមានសុទ្ធតែសុទ្ធតែស្តារបាទល្បីល្បីជាពិសេសតារារ៉េបបាទដូចជាលោកយូហៃលោករឹកបាទសុទ្ធតែអ្នកល្បីពេញនិយមហើយបាទមកទេសនាបាទបាទទៅមុខទៅខាងឆ្វេងមួយសិនបាទមកក្រោយវិញឲ្យមនីនេះសុទ្ធពីថ្ងៃមួយជាប់ជាមួយនឹងបុត្រាបុត្រាតិចតិចទេឲ្យអ្នករាអ្នករាឲ្យវិរៈវិរៈឲ្យបុត្រាឲ្យអ្នករាវិរៈជាថ្មីលោកតែអេដូចពីមកលោកមីសែលអេហ្នឹងបាទជួនក្រោយគឺក្រុមស្នងការនគរបាលខេត្តបាទគឺប្រសិទ្ធនោះជួបជាមួយនឹងយុវជនតារិនទីបាទស្នងការខេត្តប្រសិទ្ធនោះហ្នឹងលោកបាទគេជាប់គ្រងជើងឯកថ្នាក់ជាតិទូទាំងប្រទេសហើយកីឡាកររបស់គេបាទគេបានមកជួបជាមួយនឹងរ៉ូណាល់ឌីញ៉ូបាទគាត់ផ្ដាច់ទៅលើហើយបាទនេះ